ទេ តែខ្លួនគួរសមតាមើលទៅតកូនលូឲ្យនាងមិនតិចទេក្នុងការផ្លងដៃជាងសវណ្ណយ៉ាងមិនខែកុំឲ្យយើងចាំយូរពេកណាខ្ញុំគ្រាន់តែរៀបការជំនួសខ្ញុំគ្មានទូនាទីជួយនាងរឿងក្នុងការអីធ្លីទេក៏មកសួរខ្ញុំមិនព្រមរៀបការតែស្អែករឿងក្នុងការនៅសង្ឃឹមខ្ញុំយកឲ្យនាងទៀតទេត្រូវចាយបន្ថែមណាបើគ្មានយើងអញគ្មានផ្នែកការចូលតកូនធំបែបនេះទេអញរៀបការចូលតកូនលូជំនួសយើងការលើកស្ទួយតកូនលីវជាទូនាទីរបស់អញកុំភ្លេចណាម្ដាយអញនៅផ្ទះតកូនលីវអញគួរតែស្មោះត្រង់នឹងយើងតែនាងគំរាមខ្ញុំមែនទេដល់បងបង្ខំឲ្យខ្ញុំរៀបការពេលខ្ញុំរៀបការឥឡូវនេះនៅបង្ខំឲ្យខ្ញុំយកក្នុងការឲ្យទៀតគិតថាអាចគ្រប់គ្រងជីវិតយើងបានមែនទេបងស៊ីងជីវិតពួកដែលគ្មានតម្លៃមោទនភាពតែងទួចបែរជារឹងមាំណោះ អូធើយរោគប្រចាំខ្លួនអ្នកក្រលំដាប់អ្នកទៀមចូលចិត្តយកមោទនភាពនិងក្តីសម័យរបស់ខ្លួនមកនិយាយដដែលដដែល ស្លាប់ហើយក្តីសម័យនិយាយដល់ក្តីសម័យភ្លេចប្រាប់ទៅថានាងចង់ខ្លាចជាវិចិត្រករទៀតផងណាដឹងទេ វ៉ាវិចិត្រករសម័យនេះវិចិត្រករមិនអាចឆ្អែតទៅព្រះបានទេ មានន័យថាពួកលោកមានលុយទៅបានជាគ្មានក្តីសម័យហើយចង់គ្មានក្តីសម័យអ្នកដទៃមែនទេយើងមិនចាំបាច់ត្រូវមានក្តីសម័យទេនួននួនក្តីសម័យមានតែអ្នកក្រដូចនាងតែប៉ុណ្ណោះយើងចង់ឲ្យនាងធ្វើឲ្យក្តីសម័យខ្លាចជាការពិតហើយយើងនឹងប្រើកំទេចលុយបញ្ជីពីលើក្បាលនាងបាច់ចំណាយពេលនិយាយអត់ប្រយោជន៍ទៀតទេខ្ញុំដាស់តឿនប្រញាប់ទៅវិញទៅទៅមិនស្ដាយក្រោយ ធ្វើឈួតស្អីហ្នឹងធ្វើឈួតស្អីហ្នឹង អញជាអ្នកណា លាវរហានមែនទេ មែនហើយគឺយើងអ្នកនាងធំតកូនលាវអ្នកនួននួននាងជាអ្នកណានាងមិនមែនយកលុយតកូននោះមកចិញ្ចឹមប្រុសខាងក្រៅបន្ថែមទេណាស្លាប់ហើយឈួតមែនទេនាងដល់ថ្នាក់អ្នកប្រុសតកូននោះក៏មិនធ្លាប់ជួបដែរនិយាយផ្ដេសផ្ដាស់អីហ្នឹងមិនដែលស្គាល់គេតតែសោះមែនទេ ប្រុសម្នាក់នេះមើលទៅស្ទៀងស្ទៀង នួននួនអញពិតជាពូកែមែនទៅប្រៀបការជាមួយអ្នកជំងឺដែលចិត្តនឹងស្លាប់មិនប្រមាណក៏លួចមកជួបប្រុសទៅហើយបាត់អូយសម័យមុនប្រកាសជាត្រូវចាក់ជាមួយទឹកនឹងត្រង់ជ្រូកហើយ អ្នកជំងឺដេកជាប់នឹងក្រែគ្មានប្រយោជន៍ វាមិនពិតទេអ្នកប្រតិកលូគ្រាន់តែជាអ្នកជំងឺចောက်ក្រែដែលចិត្តស្លាប់បងស៊ីងមកចាំខ្ញុំណែនាំឲ្យស្គាល់លោកប៉ៃអ្នកវិនិយោគពួកអញទាំងពីរអ្នកក៏មកនៅប្រទេសមុខយើងចេញទៅលេលោហាននាងមិនធ្លាប់ជួបអ្នកប្រុសលូប៉ាត់មែនទេយើងទៅជួបអ្នកជំងឺដែលឈឺនឹងក្រែនឹងធ្វើអីបានលឺមកថាអ្នកប្រុសលូនឹងជាជនពិការមុខមាត់ថែមទាំងអាក្រក់ទៀត ជាការពិតហ៎ ចាំម៉េចអញរៀបការជាមួយគេយូរហើយមិនទាន់ឃើញមុខមាត់គេទៀតទេមុខមាត់គេក៏មិនអាក្រក់ឯណាខ្ញុំសូមដាស់តឿនអញបញ្ញាប់ទៅទៅសន្តាគារស៊ីងហៅជាហាងអាហារលំដាប់ខ្ពស់នាងមានសិទ្ធិអីមកដេញយើងកុំគិតថានាងការចូលតកូនលូនឹងអាចតោងខ្ពស់បានយើងប្រាប់អញចុះលន់ម្ដាយអញគ្រាន់តែជាអ្នកបម្រើមនុស្សថោកទាបទោះបីមានកូនមកក៏មិនធំកាងបានដែរនាងថាអ្នកណាថោកទាបជាអ្នកក្រគេខំមែនទេក្រឲ្យត្រូវថោកទាបឯងមែនហើយនាងមានលុយមានអំណាចជាងខ្ញុំតែនាងមិនគួរយកការមានបានមកមើងងាយអ្នកក្រនោះទេអ្នកក្រមានជីវិតទៅក៏វាខាត់មកប្រយោជន៍ជាតិនាងនឹងម្ដាយនាងគ្រាន់តែជាចំណែកលើមានអីនិយាយខុសមកសម្លឹងមុខអីតែឆាប់ទៅលោកប៉ៃចិត្តមកដល់ហើយប្រញាប់នាំប្រុសនាងទៅផុតទៅកុំឲ្យមនុស្សដូចនាងនៅនាំទៅមុខទៅមាត់ជាងទេនាងជាមនុស្សអានសភៅបានទេពេលសម្ដេចអញនិយាយចេញមកគួរឲ្យខ្ពើមប្រអាំណាលន់លន់នាងនឹងម្ដាយនាងគ្រាន់តែជាអ្នកបម្រើក្នុងតកូលយើងស៊ូជាមួយឆ្កែមិនបានផងមានសិទ្ធិអីមកថាយើង ឆាប់សុំទោសនាងភ្លាមទៅ លែងណា ឆាប់សុំទោសនាងយើងមិននិយាយលើកទី2ទេ បងសិងអានម្នាក់នេះហ៊ានធ្វើបាបខ្ញុំនឹងមុខបង ឯរមាត់ដៃណាស់មែនទេហ៊ានមកធ្វើបាបមនុស្សស្រីរបស់យើងលែងដៃភ្លាមបើមិនចឹងយើងនឹងធ្វើឲ្យឯងបាត់ពីក្រុងណាន ដូចជាឯងហ្នឹងដែលធ្វើឲ្យយើងនេះបាត់ពីទីក្រុងបាននោះ មែនហើយឯងដឹងទេបារបស់យើងគឺជាអ្នកធ្វើការផ្នែកទីផ្សារនៅក្រុងណានបើយើងទៅទៅភ្លាមនឹងធ្វើឲ្យរលាយបាត់បាន មិនប៉ិតទេគួរឲ្យខ្មាស់ណាស់លោកហានមិនក៏ស្គាល់មនុស្សបែបហ្នឹងគេជាសឹងជាអ្នកប្រុសធំតែអ្នកប្រុសធំមិនធ្លាប់បានឃើញទៀតហើយនៅរត់មកចុះក្របកំភ្លើង យើងនិយាយជាលើកចុងក្រោយសុំទោសមនុស្សស្រីរបស់យើងភ្លាមទៅ មនុស្សស្រីឯងនេះនួននួននេះតាក់ទងប្រុសខាងក្រៅដែលបាត់ចំហឲ្យមែនទេមិនខ្លះជាងទៅប្រាប់គេទេការចូលទៅមិនប្រមាណផងប្រយ័ត្នទៅគេដេញចេញមកវិញបាក់មុខទៅ ឯងខ្លងទេមែនទេយើងប្រាប់ឲ្យឯងលែងមិនលឺទេ បងសិងចាំមិនថៃហ្នឹង ឯងហ៊ានធ្វើបាបយើងមែនទេយើងប្រាប់ឯងទៅចុះឯងទទួលកំហឹងពីយើងមិនបានថ្ងៃនេះបើយើងមិនបណ្ដៅឯងទេយើងសុខចិត្តឲ្យឯងសរសេរឈ្មោះយើងបញ្ច្រាស់ទៅចុះ យើងជាសិងមានជំងឺឈាមក្តៅមែនទេឬមួយអានរឿងនីតិបរិះច្រើនពេកទៅខកក្បាលហាមទៅ ណាចេញទៅហេហេហេអីយើងប្រាប់ឯងណាទោះឯងចង់លុតជង្គង់សុំទោសយើងវាយឺតពេលហើយឆាប់លែងយើងអើយយើលែងជឿ បងសិងបងសិងណែនួននួនប្រុសឯងនេះស្គួតហើយអត់លេងដៃទៅឡើយ អូយយយើងប្រាប់ឯងណាឯងហ៊ានធ្វើបាបយើងយើងគ្រាន់តែទេទៅឯងនឹងរលាយបាត់ពីក្រុងណានហើយ គ្រាន់តែជាកូនប្រុសប្រធានសមាគមទីផ្សារក៏អាចធ្វើឲ្យយើងរលាយបាត់ដែរបើនោះដូចជាឯងនេះគ្មានសិទ្ធិទេ គឺពួកលោកបញ្ញាប់សុំទោសហើយក៏បញ្ញាប់ចេញទៅស្អីគេសុំទោសហ៎ក្នុងវចនានុក្រមបងសិងគ្មានពាក្យថាសុំទោសទេ មែនហើយ ពីមុនមានឬក៏អត់យើងមិនដឹងទេតែពេលនេះឯងប្រហែលជាត្រូវមានហើយ ហើយឯងឈប់ភ្លាមពួកឯងពីរអ្នកកំពុងធ្វើស្អីអូលោកម្ចាស់ជីងសានលោកមកបានយ៉ាងម៉េចហ្នឹងអឺអ្នកប្រុសតូចមកទីនេះបានយ៉ាងម៉េចហ្នឹងអើលោកម្ចាស់ជីងសាននេះជីវិតរបស់លោកមែនទេ លោកចិនតានមិញត្រកូលជ័យម្នាក់នេះណាគេនិយាយថានឹងបណ្ដេញខ្ញុំឲ្យចេញពីទីក្រុងណានលោកគិតយ៉ាងម៉េចដែរ ថាម៉េចហ្នឹងបារបស់ក្មេងនេះជាប្រធានសមាគមនៅក្នុងក្រុងណានព្រោះតែខ្ញុំគ្រប់គ្រងហេតុអីបាធ្វើជាប្រធានសមាគមមិនទាន់នឹងណូផងកូនបាយជាក្អេងក្អាងបែបនេះទៅហើយអូហូមិនមែនទេលោកម្ចាស់ចិនសានលោកប្រហែលជាយល់ច្រឡំហើយគេជាក្មេងមុខសខ្ញុំគ្រាន់តែបដៅគេប៉ុណ្ណោះអាក្មេងល្ងងអាក្មេងល្ងងហើយដឹងថាគេជាអ្នកណាទេមិនដឹងទេលោកម្ចាស់ចិនសានលោកប្រហែលជាយល់ច្រឡំអីហើយគេគ្រាន់តែជាអាក្មេងមុខសតើអាក្មេងមុខសអញ្ចឹងយើងថាឯងធុញនឹងជីវិតហើយគេគឺជាអ្នកប្រុសធំតកូលលូណោះ ហាមិនហ្នឹងគឺជាអ្នកប្រធមតកូលលូមែនទេដែលមានរហស្សនាមថាដាច់ខាតខូខើលោកជាអ្នកប្រតកូលលូមិនអាចទៅរួចទេ គេគឺលោកជុនជូមិនប៉ិតទេមិនប៉ិតទេលោកជុនជូជាអ្នកជំងឺដេកជាប់នឹងក្រែកំពុងដេញនៅលើក្រែពេទ្យប្រាប់ថាមានសង្ឃឹមតែ1%ប៉ុណ្ណោះគេមិនអាចជំងឺជុនជូទេនិយាយគ្នាមកតាមកាត់ឡើងចង់ធ្វើអី លោកម្ចាស់សានការពិតទៅខ្ញុំនិងភរិយារបស់ខ្ញុំមកញ៉ាំបាយទីនេះពួកគេទាំងពីរនាក់នេះពិតជានិយាយធ្វើឲ្យភរិយារបស់ខ្ញុំមិនសប្បាយចិត្តគេទាំងពីរនាក់នេះមកជាមួយលោកតែមែនទេ បាទបាទមែនហើយ គួរតែធ្វើយ៉ាងណាប្រហែលជាមិនចាំបាច់ឲ្យខ្ញុំប្រាប់ទេ អឺខ្ញុំដឹងហើយខ្ញុំដឹងហើយលោកលូខ្ញុំនឹងដេញពួកគេចេញឥឡូវនេះតែលើកលែងគេម្ដងទៅឈប់សិនឈប់សិនលោកម្ចាស់ចេញសានប្រកាសជាមានការយល់ច្រឡំមិនខានទេបើខ្ញុំដឹងថាជាអ្នកប្រុសលូទោះបីវាយខ្ញុំងាប់ក៏ខ្ញុំមិនហ៊ានធ្វើដែរ លោកសានលោកគិតថាប្រធានសមាគមទីផ្សារគួរតែពិចារណាបដូរមនុស្សបានហើយនៅ ឯងនេះធ្វើខ្លួនក្រៅច្បាប់ពីហើយហ៊ានរករឿងនៅនឹងមុខអ្នកប្រុសតកូលលូ ក្នុងឋានៈជាអ្នកមើលថែសូមប្រកាសតំណែងប៉ារបស់ឯងត្រូវបញ្ឈប់ចាប់ពីវិនាទីនេះត្រកូលឈៀននិងត្រកូលយេត្រូវផ្ដាច់ទំនាក់ទំនងគ្នាគ្រប់យ៉ាងទាំងអស់អើយឈប់សិនកុំធ្វើអញ្ចឹងអីលោកម្ចាស់ជិញសានអ្នកប្រតូចខ្ញុំដឹងខុសហើយខ្ញុំពិតជាដឹងខុសពិតមែនមិននេះខ្ញុំមិនបានតាំងចិត្តទេលោកម្ចាស់កុំផ្ដាច់អីលោកម្ចាស់ដឹងថាត្រកូលយេនិងត្រកូលឈៀនមានតំណែងរាប់ពាន់រាប់លានបើលោកកាត់ផ្ដាច់ផ្លូវលុយរបស់ពួកយើងដូចជាបង្ខំពួកយើងឲ្យទទួលច្រកអញ្ចឹងហើយនាងតែមកពីត្រកូលណាទៅ អើ លោកម្ចាស់ជិញសានខ្ញុំដឹងគឺអ្នកនាងមកពីត្រកូលលាវអ្នកនាងត្រកូលលាវមិននេះហើយជាអ្នកញុះញង់ឲ្យខ្ញុំមិនគប្បីជាមួយនឹងអ្នកប្រតូចទៅទេ បងនិយាយអីណាបងស៊ីន អូត្រកូលលាវល្អណាស់រាប់ចាប់តាំងពីវិនាទីនេះការវិនិយោគរវាងគ្រួសារឈៀននិងគ្រួសារលាវលែងមានទៀតហើយ អត់ទេអត់ទេលោកប្រតូចជាកំហុសខ្ញុំខ្ញុំដឹងខ្លួនខុសហើយខ្ញុំគឺលូហាន់ខ្ញុំទៅវិញទេដែលត្រូវរៀបការជាមួយលោកនាងជាមនុស្សខ្លាំងក្លាយតែមករៀបការជាមួយខ្ញុំអ្វីដែលខ្ញុំនិយាយជាការពិតណា ហើយយ៉ាងម៉េចពួកឯងទើបតែដឹងខ្លួនខុសមែនទេហើយចុះមិញនេះហេតុអីក៏ធ្វើខ្លួនក្អេកក្អាងម្ល៉េះ ប្រធានលូខ្ញុំមានហេតុផលណាដំបងពេលដឹងថាតែកូនលូជ្រើខ្ញុំខ្ញុំពិតជាសប្បាយចិត្តណាប៉ុន្តែដោយសារស្រីម្នាក់នេះបញ្ឆោតខ្ញុំនៅថ្ងៃរៀបការហើយបន្លំខ្លួនរៀបការជាមួយខ្ញុំអ្នកប្រតូច ហាធ្លាប់ប្រាប់ថាជឿដេញនឹងក្រែខ្ញុំបញ្ញាអ្វីទេហើយឥឡូវប្រាប់ថាចង់រៀបការជាមួយខ្ញុំអញ្ចឹងហ៎ មិនមែនអញ្ចឹងទេ លោកសាន បាទ ពីអ្នកនេះមាត់លឺរំខានខ្ញុំហើយក៏រំខានដល់ភរិយារបស់ខ្ញុំដែរឲ្យពួកគេចេញទៅវិញបានហើយ ចេញទៅប្រាប់ថាចេញនោះអីបាទឆាប់ចេញទៅកុំឲ្យលក់មុខជាងនឹងទៀតអើអ្នកប្រតូចតកូលឈៀនពួកយើងមានកម្រងបើកកន្លែងរំហែកាយពណ៌ខៀវទៀតផងតើលោកអាចមានពេលមកនិយាយគ្នាបានទេ រឿងកម្រងការចាំឲ្យតកូលូទទួលទាត់ជាមួយលោកចុះ អូល្អល្អល្អអញ្ចឹងលោកនិងអ្នកស្រីអញ្ជើញពិសាអាហារឲ្យឆ្ងាញ់ចោះខ្ញុំលាសិនហើយ បាទសូមអញ្ជើញ អត់បាញ់នឹងខ្ញុំអរគុណលោកណាកាត់អីលោកមិនអីទេ ខ្ញុំទៅការស្អីបានទៅកាលពីមុនលីវរ៉ូហានធ្លាប់ធ្វើបាបនាងអញ្ចឹងតែមែនទេ អត់ទេម្ដាយខ្ញុំជាអ្នកបម្រើនៅក្នុងផ្ទះគេប៉ាខ្ញុំជាអ្នកបើកឡានឲ្យផ្ទះគេ10ឆ្នាំមុនប៉ាខ្ញុំបាត់បង់ជីវិតព្រោះជួយអ្នកដទៃជួយលោកតាម្នាក់ទៅបានចិត្តតកូលីវចាប់ផ្ដើមជួយខ្ញុំនឹងម៉ែពេលខ្លះខ្ញុំបានទៅលេងគាត់ដែរ ការដែលនាងរៀបការជាមួយខ្ញុំដោយសារតែគេបង្ខំដែរមែនទេ វាមិនមែនទាំងអស់ទេគ្រាន់តែ ពេលនេះនាងខ្លាចទៅជាភរិយារបស់ខ្ញុំហើយតទៅមិនចាំបាច់អោនក្បាលដាក់ណាទៀតទេហឹមត្រូវធ្វើបាននេះហាន់បែបនេះណា ខ្ញុំខ្ញុំទៅតែញ៉ាំអាហារបារាំងលើកទី1 មិនអីទេអអើ តទៅហាមថាខ្ញុំប្រេះផ្ដាស់ណា អូមិនឲ្យប្រៀបណាឲ្យថាពិតប្រាកដតែមែនទេ ខ្ញុំឆ្អែតហើយសុំទៅបន្ទប់ទឹកសិន អូ នេះណែលាវរ៉ូហានព្រោះតែនាងទើបធ្វើឲ្យត្រកូលជាយើងចប់បែបនេះ យាយជាស៊ីងអញឈួតហើយមែនទេ យើងវាយនាងវាតែម៉េចវាយនាងប៉ុណ្ណឹងទៅតិចផងនាងដឹងថាបារម្ភម្នាក់នឹងជាអ្នកណាទេគឺអ្នកដែលមានអំណាចខ្ពស់បំផុតនៅក្រុងណាននេះអំណាចក្រុងផែនដីឥឡូវដោយសារតែនាងបានធ្វើឲ្យប៉ារបស់យើងមិនត្រឹមតែធ្លាក់តំណែងនោះទេតែពួកយើងក៏សយទៅជាមួយដែរ រឿងនេះវាតាក់ទងអីនឹងខ្ញុំចាប់បន្ទប់បន្ទប់នោះនោះទៅមកបន្ទប់ខ្ញុំធ្វើអី នាងនេះណា អញនឹងហើយដែលមានបញ្ហាចង់ខ្ញុំណែនាំពេលខួរក្បាលឲ្យឯង ណែនាងហេតុអីបានជាធ្វើចរិតបែបនេះតាយើងហ៎តើត្រកូលលាវនាងជាស្អីទៅបានជាហ៊ានធ្វើបែបហ្នឹង នឹកគិតថាខ្លួនឯងជាអ្នកប្រុសទៀតមែនទេកូនប្រធានសមាគមទីផ្សារហាទីផ្សារក្រុងណានកំពុងតែធ្លាក់ហើយមិនប្រកាសទេពី3ថ្ងៃទៀតពួកឯងនឹងត្រូវបណ្ដឹងចេញពីក្រុងណានហើយ ណែចាំបាច់បើជន់បន្ថែមធ្វើស្អីការដែលយើងធ្លាក់បែបនេះក៏ដោយសារតែនាងមិនអញ្ចឹងបើនាងនៅតែធ្វើបែបនេះយើង វាយទៅមិនប្រមាណខ្លួន នេះចាំមើលណាអាឡូប៉ា អាចង្កៃអាល្ងងយើងអង្គុយលើតំណែងមិនបានប្រមាថផងឯងទៅរករឿងតែប្រុសលូទៅហើយពេលនេះធ្វើឲ្យយើងធ្លាក់ពីតំណែងថែមតែធ្វើឲ្យតកូលយើងមានឈ្មោះមិនល្អពេញទីក្រុងណានទៀតកុំមកវិញណាទៅងាប់ណាទៅទៅ ហេយត្រូវដកចេញពិតមែនទេប៉ា បាត់មាត់ទៅបាទបាទខ្ញុំដឹងហើយ លូជុនជូបើឯងមិនរត់គេចយើងក៏មិនរត់គេចដូចគ្នា អោះខ្ញុំទទួលទូរស័ព្ទសិនអាឡូយ៉ាងម៉េចហើយ អាចង្កៃឯងងាប់ ប្រចាំ ខ្លួនខ្លួនអ្នកណាបញ្ជូនឲ្យមកហ៎ លោកប្រធានលោកមានរស័យហ្នឹង តែស៊ើបជាមិនទាន់អ្នកណាបញ្ជូនគេមក បាទបាទ នាងមិនអីទេ លោកប្រធាននេះជាឯកសារដែលខ្ញុំស៊ើបគ្រោះថ្នាក់កាលពីប្រហែលឆ្នាំមុនអ្នកដែលពីក្រោយខ្នងគឺជាលោកពូទី3 យកទៅឲ្យមេធាវីរបស់ខ្ញុំឲ្យគាត់ចាត់ចែងដល់ខ្លួនឯងទៅ បាទបាទ ចាំខ្ញុំធ្វើខ្លួនឯងនាងទៅអង្គុយសិនទៅ ចាចាប់បានលោកប្រុសតូច អនាម័យស្ត្រីក្លិនដែលមានវត្ថុធាតុដើមសំខាន់ៗចំណែកចេញពីធម្មជាតិដូចជា Chamomile, Peppermint Extract, Natural Antibacterial, Inflammatory និង Aloe Vera Tocopol Vitamin E Skin Care ស្រាលស្រទន់ស័ក្តិសមបំផុតសម្រាប់ប្រើប្រាស់ជាប្រចាំថ្ងៃមានកម្រិត pH 4.5ការពារភាពស្ងួតរលាករមាស់ ខ្ញុំធ្វើខ្លួនឯងវិញល្អជាង តទៅហាមធ្វើរឿងល្ងងបែបនេះទៀតណាតទៅហាមធ្វើរឿងល្ងងបែបនេះទៀតណា លោកនេះចង់មិនហ្នឹងមិញនេះខ្ញុំខំជួយលោកលោកជំពាក់គុណខ្ញុំមួយណា ហើយនេះចង់បានអី ខ្ញុំចង់បានអីលោកអាចឲ្យខ្ញុំមែនទេ ប្រាប់ខ្ញុំសិនមកបាទខ្ញុំអាចឲ្យបានខ្ញុំប្រកាសឲ្យហើយ អឺចាំប្រាប់ពេលក្រោយនួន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  ស្លាប់ហើយមិនបានជារបួសអញ្ចឹងគ្រាន់តែតែញ៉ាំបាយសោះហេតុអីក៏មានរបួសដែរធ្វើមិនទៅនេះអ្នកម៉ារបួសតែងទួយប៉ុណ្ណោះមិនបាច់បារម្ភទេមិនឲ្យបារម្ភយ៉ាងម៉េចកូនប្រសាសម្លាប់ចិត្តម៉ាក់បើឈឺខ្លួនតើធ្វើយ៉ាងម៉េចទៅចំណែកកូនណាអាយុ30ឆ្នាំជាងហើយនៅមើលថែភរិយាមិនបានតើវាយ៉ាងម៉េចនឹងហាហើយមើលកូនទៅធ្វើឲ្យម៉ាក់ខឹងស្លាប់ហើយបើកូននៅតែបែបនេះប្រពន្ធនឹងគេទៅនៅជាមួយអ្នកផ្សេងថ្ងៃណាមួយហើយម៉ាក់ក៏មិនទប់អង្គយន្តជួអីហេតុការកាត់ឡើងលឿនពេកខ្ញុំជាអ្នកប្រហែលខ្លួនឯងតទៅខ្ញុំនឹងប្រយ័ត្នហើយនួននួនអាទិត្យក្រោយមានកម្មវិធីបង្ហាញគ្រឿងអលង្ការឲ្យយន្តជួនាំទៅទិញឲ្យច្រើនទៅចង់បានអីទិញនឹងទៅគ្រឿងអលង្ការអ្នកម៉ាក់ម៉ាក់ឲ្យគ្រឿងអលង្ការខ្ញុំច្រើនហើយមិនច្រើនទេមិនច្រើនទេគ្រឿងអលង្ការជួយបំរុងសម្រស់លឺហើយនៅយន្តជូ បាទគឺដឹងហើយបើចង់បានអ្វីក៏ឲ្យទិញទាំងអស់ បែបនេះល្អបន្តិចអើមែនហើយយន្តជូ អអអាឡូលេខាជីនបានខ្ញុំយល់ហើយអគឺថាឥឡូវនេះខ្ញុំសុំទៅមុនហើយណា ឥឡូវកូនចង់ទៅណាទៀតឃើញទេនួននួនមានរបួសដោយសារតែកូនបែបនេះមានអីសំខាន់ជាងប្រពន្ធទៀតទៅហាថាទៅមើល អ្នកម៉ាក់គឺខ្ញុំខ្ញុំណា ខ្ញុំខ្ញុំស្អីឯងនឹងហាម៉ាក់និយាយខុសមែនទេគឺមានតែនួននួនទេដែលស្រឡាញ់កូនអស់ពីបេះដូងបើកូនចេញទៅធ្វើឲ្យនួននួនខូចចិត្តម៉ាក់គ្មានថ្ងៃអភ័យទោសឲ្យកូនទេអ្នកម៉ាក់ការងារជន់ជូសំខាន់ណាស់មិនចឹងទេឲ្យគេទៅទៅមកចាំវិញទៀតដៃរបស់កូនមិនអីផងមិនបាច់ឲ្យគេនៅកំណត់ក៏បានជន់ជូលោកទៅចុះ បានចាំខ្ញុំណា ហើយកូនម្នាក់នេះប្រាប់ឲ្យទៅក៏ទៅពិតមែនតទៅផ្ទះនេះឲ្យកូនជាអ្នកសម្រេចចិត្តណាមនុស្សប្រុសតាមចិត្តពេកមិនបានទេកាន់តែតាមចិត្តគឺកាន់តែផ្ដេសផ្ដាចាស់អ្នកម៉ាក់ខ្ញុំដឹងហើយមើលទៅនេះម៉ាក់ទើបទៅទិញកាបូបអេម៉េសនេះឲ្យកូនណាមើលចុះមិនបាច់ទេអ្នកម៉ាក់ម៉ាក់ពេញចិត្តនឹងឲ្យកូនប្រសាស្រាប់ហើយណែណែមើលណែហេម៉េសមួយនេះណាម៉ាក់ថាល្អណាស់ឃើញទេ លោកប្រធានលោកលោកប្រធានលោកអាខ្ញុំពិតជាខុសពិតមែនលោកប្រធានលោកខ្ញុំខុសហើយលោកប្រធាន លោកប្រធាន អើយអើយ ខុសមែនទេ បាទ ខុសត្រង់ណា ខ្ញុំខ្ញុំខុសគ្រប់យ៉ាងខ្ញុំមិនគួរជួមមនុស្សឲ្យសម្លាប់លោកទេសូមលោកផ្ដល់ឱកាសខ្ញុំម្ដងទៅខ្ញុំនឹងកែខ្លួនកែចិត្តលោកជឿខ្ញុំចោះខ្ញុំឈប់ធ្វើហើយ កែខ្លួនកែចិត្តយើងគ្រាន់តែចង់រឹតបន្តឹងគ្រួសារអាចបន្តិចអាចក៏ចង់សម្លាប់យើងទៅហើយមែនទេ ខ្ញុំខ្ញុំមិនដឹងអីទេគឺគេគេជួខ្ញុំគេគេគេជាអ្នកជួខ្ញុំកុំកុំកុំអើយខ្ញុំខ្លាចហើយលោកប្រធានលោក លេខាឈិនបញ្ជូនពួកវាទាំងពីរនាក់ទៅជីកដីនៅមាត់ទន្លេកែខ្លួនកែចិត្តឲ្យបានល្អទៅ អើយលោកប្រធានលោកលោកប្រធានលោកលោកប្រធានលោក ត្រឡប់មកវិញហើយមែនទេខ្ញុំមិនចេះនៅក្នុងមន្ទីរពេទ្យទេយើងប្រញាប់ទៅផ្ទះវិញទៅ តោះយើងទៅផ្ទះវិញ ប្រស្អាតសូមអេតវិឆាតបានដែរទេ ខ្ញុំគ្មានវិឆាទេ មិនអាចទៅរួចទេលោកគ្មានវិឆាតនោះប្រស្អាតខ្ញុំសង្កេតមើលលោកយូរហើយលោកប្រហែលជាគ្មានប្រពន្ធទេណោះលោកគិតថាខ្ញុំយ៉ាងម៉េចដែរ ខ្ញុំរៀបការរួចហើយ